ស្វាគមន៍ឆ្នាំថ្មីហេតាទីញ៉ាំផ្លែមករយអន្តរជាតិខ្លួនហើយប៉ុណ្ណឹងទីទីទីជេចាយលឺមកពីកំពុងចាប់ផ្លេងគុំឲ្យរំលេងរំទៅខ្លួននៅក្មេងលេងដៃតាមផ្លេងអីដែលនៅខាងលើWe'll be right back.